បាទដើម្បីអបអរសាទរបាទជាមួយនឹងការផលិតកម្មវិធី Miss Grand Cambodia រយៈពេល4ឆ្នាំចាប់ពីឆ្នាំ2020រហូតដល់2023អបអរសាទរជំរាបសួរលោករដ្ឋមន្ត្រីកញ្ញាជាទីគោរពបាននៅថ្ងៃទី9ធ្នូឆ្នាំ2019មុននេះបាទផលិតកម្មមហាហង្សបានទទួលសិទ្ធិក្នុងការរៀបចំព្រឹត្តិការណ៍យ៉ាងពិសេសគឺ Miss Grand Cambodia 2020ដែលការទទួលសិទ្ធិនេះគឺរហូតដល់4ឆ្នាំឯណោះបាទដូច្នេះចង់ដឹងថាតើហេតុអ្វីបានជាផលិតកម្មមហាហង្សទទួលបានសិទ្ធិទៅក្នុងការរៀបចំព្រឹត្តិការណ៍មួយនេះរហូតដល់4ឆ្នាំហើយតើផលិតកម្មមហាហង្សនឹងមានបែបបទក៏ដូចជាគោលការណ៍យ៉ាងណាខ្លះក្នុងការធ្វើឲ្យព្រឹត្តិការណ៍ Miss Grand Cambodia ឆ្នាំ2020 21 22និង23ដែលខ្លួនបានទទួលសិទ្ធិនេះទទួលបានជោគជ័យដូច្នេះសូមរីករាយទស្សនាជាមួយនឹងកិច្ចសម្ភាសន៍ដូចតទៅបាទឆ្នាំ2019ហ្នឹងប្រទេសកម្ពុជាយើង Miss Grand Cambodia ហ្នឹងមិនអាចទទួលបាយកាភិបដែលជាប់លំដាប់លេខ1នៅស្រុកខ្មែរតែចូលរួមប្រគល់លើឆាកអន្តរជាតិដើម្បីធ្វើឲ្យអន្តរជាតិហ្នឹងមិនបានឃើញនារីកម្ពុជាយើងដែលបវរកញ្ញាទាំងអស់លើពិភពលោកកំពុងតែរងចាំនៅឯប្រទេសវេណេសុយឡាហ្នឹងអវត្តមានហ្នឹងធ្វើឲ្យគាត់មានការស្ងាក់ចិត្តខ្លះដែរហើយក៏មកពីខាងគាត់ក៏ដែរដៃគូថ្មីដើម្បីមានសមត្ថភាពគ្រប់គ្រាន់ក្នុងការរៀបចំហើយបញ្ជូនបាយកភិបតមានសក្តានុពលដែលមានឥទ្ធិពលក្នុងការផ្សព្វផ្សាយអំពីវប្បធម៌និងទំនៀមទម្លាប់សម្រាប់នារីនិងភាពវ័យឆ្លាតរបស់នារីខ្មែរដើម្បីបង្ហាញលើឆាកអន្តរជាតិឲ្យកាន់តែគេទទួលស្គាល់ប្រជាជាតិកម្ពុជាគ្រប់ទិសទីទាំងអស់នៅលើពិភពលោកគឺយើង4ឆ្នាំយើងធ្វើកងត្រាម្ដងចុះកិច្ចសន្យាជាមួយកងត្រាថាការដើម្បីរៀបចំកម្មវិធីពុទ្ធមីស្រែងកម្ពុជានឹង4ឆ្នាំម្ដង2020 21 22 23មីស្រែងនឹងគេមានគោលការណ៍ត្រឹមត្រូវនឹងគឺមានការបញ្ជូនបុគ្គលិកទៅវឹកហាត់នៅឯប្រទេសថៃហើយណាមួយទៀតមហាហង្សការយើងទទួលជោគជ័យការរៀបចំបាល់ទាត់ខ្ញុំធ្លាប់រៀន event management នឹងច្រើនពាក់ព័ន្ធអ្វីឲ្យពាក់ព័ន្ធនឹងការរៀបចំនោះជាពិសេសគឺយើងទទួលជោគជ័យនៅឆ្នាំនឹងការរៀបចំបាល់ទាត់សប្បុរសធម៌មួយនោះគឺទទួលជោគជ័យមែនទែនចុះឲ្យធ្វើឲ្យមានការចាប់អារម្មណ៍មកលើក្រុមហ៊ុនមហាហង្សដោយសារតាំងពីបាល់ទាត់តាំងពីភាពយន្តតាំងពីរឿងអីផ្សេងផ្សេងហ្នឹងហើយគាត់ក៏សម្រេចចិត្តបកគលទូនីតិនេះមកឲ្យផលិតកម្មមហាហង្សហើយខ្ញុំគាត់ជាអ្នកសម្របសម្រួលហើយខ្ញុំជាអ្នកមានបទពិសោធន៍ក្នុងការរៀនជាមួយនឹងការធ្វើអ្វីមួយហ្នឹងហើយខ្ញុំយើងមានបុគ្គលិកផ្នែកជំនាញគេមកក្រុមមកគឺយើងយកមកធ្វើការដើម្បីលើកមាត់ទៅជាតិយើងនៅលើឆាកអន្តរជាតិចាប់ដើមទទួលពាក្យចាប់ពីថ្ងៃទី1ខែ2ទៅបន្ទាប់មកយើងប្រឡងតាមខេត្តមួយមួយទាំងអស់ជាប់មួយមួយហើយបានយើងយកមកផ្ដាច់ព្រាត់នៅក្រុងភ្នំពេញដើម្បីជ្រើសរើសយកម្នាក់មួយគុណសម្បត្តិហ្នឹងទី1សម្រាប់ហើយទី2ចំណេះដឹងភាសាអង់គ្លេសហើយនឹងចំណេះដឹងទូទៅគឺពាក់ព័ន្ធនឹងវប្បធម៌រាជធានីរបស់ខ្មែរយើងហើយបានច្រើននឹងភាពវៃឆ្លាតនិយាយទៅគាត់គ្រប់គ្រងតាំងពី guideline ពីការទៅធ្វើយ៉ាងម៉េចធ្វើយ៉ាងម៉េចធ្វើយ៉ាងម៉េចហើយគាត់ទទួលtrend ដូចថាវឹកហាត់បុគ្គលិកយើងអ្នករៀបចំនឹងគឺគាត់នឹងបង្ហាត់ហើយនឹងខ្មិចអត់ទៅលក្ខណៈ standard តែមួយលើពិភពលោកគឺមានតែមួយអញ្ចឹងហើយគាត់នឹងធ្វើឲ្យបានល្អដើម្បីមើលទៅរូបភាពតែមួយទៅបីនៅប្រទេសកម្ពុជាថៃទីណានៅមិញបកប្រកាសលើវេទិកាគឺមាន90ជាងប្រទេសដែលជាសមាជិករបស់ Miss Grand International ហ្នឹងអញ្ចឹងនឹងធ្វើឲ្យវាជារូបភាពតែមួយមិនអោយខុសគ្នាទេហើយយើងហ្នឹងដែរយើងមានបបិសោតបន្ថែមទៀតក្នុងការរៀបចំលក្ខណៈស្តង់ដារអន្តរជាតិនិយាយថា95ឬ76ស្តង់ដារ6ប្រព័ន្ធ6នៅរូបភាពតែមួយជាមួយពិភពលោកនៅក្នុងស្រុក
ប៉ុន្តែគាត់ខ្វះឱកាសប៉ុន្តែឥឡូវហ្នឹងឱកាសគាត់មានហើយសម្រាប់ Miss Grand ចាប់ពីឆ្នាំ2020ទៅគាត់អាចទៅចេញសមត្ថភាពចេញសម្រស់ស៊ីសមត្ថភាពពាក់ព័ន្ធនឹងអ្វីៗតែទាំងអស់ដល់ធរទូទៅភាពក្លាហានវិជ្ជាធរគាត់ភាសាធរគាត់និងរបស់ធរគាត់ហ្នឹងគឺយើងបើកឲ្យឱកាសគាត់ហើយនឹងជាមោទនភាពរបស់ខ្មែរយើងដែលមានឱកាសដល់ពេញលេញដើម្បីទៅឈរនៅលើឆាកអន្តរជាតិជាទូទៅ Miss Grand នៅប្រទេសដទៃគេយក170ឡើងប៉ុន្តែខ្មែរយើងយកត្រឹម65ឡើងអញ្ចឹងណាព្រោះយើងចាប់ដើមពីដំបូងបើទៅយូរទៅខ្ញុំគិតថាប៉ុន្តែខ្ញុំសម្លឹងឃើញនៅស្រុកខ្មែរយើងឥឡូវបែបពួកគួរមានច្រើនហើយគាត់យូរទៅគាត់មានលទ្ធភាពប៉ុន្តែគាត់ខ្វះឱកាសឥឡូវឱកាសគាត់មានហើយសូមសំណូមពរអំពាវនាវដល់ស្ត្រីខ្មែរយើងចាប់ពីអាយុ18ដល់25ហ្នឹងដែលគាត់ចង់បង្ហាញសមត្ថភាពឬមួយបង្ហាញចង់សម្រស់នៅលើឆាកអន្តរជាតិអាចមកយកពាក្យតាមប្រព័ន្ធអនឡាញយើងហើយមកពេញផ្ញើមកលក្ខណៈណាណានឹងយើងនឹងធ្វើការផ្សព្វផ្សាយតាមឆ្នាំ Miss Grand International